ចឹងមិននាងខ្ញុំតែនិយាយថាមនុស្សគ្រប់គ្នាគឺមានទម្លាប់ខុសគ្នាអញ្ចឹងយើងមិនអាចបន្ទោសណាបានទេដូចទីខ្ញុំធ្លាប់និយាយតាំងពីដើមអញ្ចឹងអាទិញរបស់មកថ្មីថ្មីនឹងអត់ដែលចេះធ្វើហូបទេយកមកទុកចោលនឹងគ្នាចង់ខូចឲ្យមិនធ្វើហើយតែសក់នេះវិញទិញខ្ទង់មួយទឹកហើយ1គីឡូបងប្អូនហើយនឹងស្វិតខ្លះអីខ្លះទៅខ្លះក៏នៅល្អទៅទំនឹកឃើញថាធ្វើជ្រក់អញ្ចឹងមិនថាចុះបើទិញមកថ្មីថ្មីវិញធ្វើឲ្យទៅអញ្ចឹងមិនថាត្រឡប់វាចឹងឯងឥឡូវគឺនេះខ្ញុំមកកូរស្ករស្ករក្រហមនេះគឺដាក់មួយស្លាបព្រាកូរឡើងជើងក្រងហើយចាក់ទឹកចំនួន1លីត្រណាបងប្អូនពេលដែលចាក់ទឹកហើយកូរឲ្យសព្វហើយនេះដាក់អំបិលមួយស្លាបព្រាហើយនិងប៊ីចេងកន្លះស្លាបព្រាយើងកូរឲ្យទុកទឹកយ៉ាងពុះហើយយើងបិទភ្លើងមកហើយយើងមករៀបទៅសក់យើងដាក់ខ្ញីដាក់ខ្ទឹមដាក់ម្ទេសមកបងប្អូនរៀបរួចហើយហើយទឹកយើងចុះទៅជាក់ខ្ទង់នៅសល់70 60%ហ្នឹងយកមកចាក់មកចាក់ទាំងក្តៅពេកឲ្យបានទេព្រោះកាតូនេះកាតូជាប់បើកែវអត់បញ្ហាទេបងប្អូនហើយក្របទៅរក្សាទុកក្រៅទូទឹកកកតែ2 3ថ្ងៃហ្នឹងគឺរួចរាល់ហើយពេលដែលជូរហើយយើងយកមកលីគ្រឿងថែមតិចតួចមកស្ទើអីគឺយើងដាក់នឹងអញ្ចឹងណាបងប្អូនអរគុណ។